ក៏កំពុងធ្វើអីហ្នឹងបាទអ្នកគ្រូខ្ញុំកំពុងចូលថ្នាក់ហើយចូលថ្នាក់ចាំបាច់លួងទៅឲ្យខ្ញុំខ្លាចរំខានដល់ការបង្រៀនរបស់អ្នកគ្រូណាអត់អីទេកូនកូនអាចចូលរៀនបានប៉ុន្តែលើក្រោយមកយឺត្រេសុំទៅអ្នកគ្រូមិនមែនមកលួងចឹងទេបាយអ្នកគ្រូអត់ទេកូនចាំណាណាមិនឃើញអ្នកគ្រូថាឲ្យពួកខ្ញុំចូលអង្គុយណាគ្រូត្រូវហើយប៉ុន្តែកូនមកយឺតចឹងត្រូវឈរលើក្តារខៀមមួយម៉ោងសិន